ជំរាបសួរទាំងអស់គ្នាជំរាបរលឹកម្ដងទៀតហើយហើយការចែករំលែកមិនចេះអស់គឺនៅច្រើនទៀតហ្នឹងហើយបើក៏មុននឹងនិយាយសូមខន្តីភ័យទោសជារៀងរហូតចំពោះការទើសអព្យាស្រ័យឬក៏មិនពេញចិត្តវាគ្នាក្នុងចិត្តរបស់អ្នកផងទាំងពួងក្តីក៏សូមខន្តីភ័យទោសផងខ្ញុំមិនមានថាចិត្តដើម្បីប៉ងប្រាថ្នាចាក់រុកចាក់ដោតបាញ់អ្នកណាទេគឺថាចង់ឲ្យបានជាសុខទាំងអស់គ្នាគឺជាមលុបឈើសុខនៅខ្លួនឯងតិចខ្លួនឯងនិងតិចទៅដល់អ្នកដតីអញ្ចឹងហើយក៏ម្ដងទៀតក៏សូមអរគុណបងប្អូនទាំងអស់គ្នាយ៉ាងច្រើនក្រៃលែងច្រើនមែនទែនជាអតិបរមាជួយគាំទ្រ USKK Channel ជារៀងរហូតមកណាអរគុណច្រើនហើយថ្ងៃនេះប្រធានបទគឺអ្វីគឺចង់ជួបមនុស្សល្អឥឡូវដើម្បីបានជួបមនុស្សល្អតើធ្វើយ៉ាងណាខ្លះតើមានអ្វីជាហេតុដែលនាំឲ្យចេះតែជួបមនុស្សល្អតើមានអ្វីខ្លះតើហេតុដែលនាំឲ្យជួបមនុស្សល្អធម្មតាយើងទាំងអស់គ្នាយើងតែងតែចង់ជួបមនុស្សល្អហើយមែនទេហើយយើងចូលចិត្តនៅសេចក្តីល្អមែនឬក៏មិនមែនឥឡូវហេតុនាំឲ្យកើតនៅសេចក្តីល្អឥឡូវមានលក្ខណៈ3យ៉ាងយើងចង់ជួបមនុស្សល្អហើយហេតុដែលនាំឲ្យជួបមនុស្សល្អហើយអ្វីដែលវាជាហេតុដែលនាំឲ្យជួបមនុស្សល្អនៅមុននឹងចាប់ផ្ដើមសួរបងប្អូនថាតើដែកឆក់វាឆក់អ្វីតើឈើវាឆក់អ្វីណាដែកឆក់វាអាចឆក់ឈើបានអត់អត់ទេមែនទេដែកឆក់គឺវាឆក់តែដែកវាមិនដែលឆក់ឈើទេណាឈើតើវាឆក់អ្វីឈើវាឆក់ភ្លើងហើយយើងចង់បានអ្វីស្រេចនៅលើយើងឯណាម្ល៉េះហើយយើងចង់បានជួបមនុស្សល្អហេតុនាំឲ្យជួបមនុស្សល្អគឺវាមានហេតុវាដែលយើងត្រូវធ្វើយើងជាដែកឆក់មែនណាយើងចង់ឆក់ដែកយើងត្រូវតែធ្វើជាដែកឆក់ព្រោះអីដែកឆក់ពីដើមក៏វាជាដែកដែរឡោះហើយគេចង់ឲ្យវាឆក់ដែកស្រូបយកដែកមកគេធ្វើឲ្យទៅជាដុំដែកឆក់ដែកស្រូបយកដែកឥឡូវយើងត្រូវធ្វើតើមានដែកហេតុប្រមាណយ៉ាងយើងត្រូវធ្វើជាមុនសិនណាគឺខ្លួនយើងនឹងត្រូវតែធ្វើដើម្បីស្រូបយកនៅសក្តិល្អព្រោះយើងចង់បានជួបមនុស្សល្អឥឡូវសក្តិល្អហេតុនាំឲ្យកើតសក្តិល្អ5យ៉ាងគឺអ្វីខ្លះទីឯសាក់មើលគឺអ្វីខ្លះទី1គឺមិនគួរទៅដល់ក្នុងការបៀតបៀនហ្នឹងគេហេតុនាំឲ្យកើតសក្តិល្អសូម្បីតែរបស់ណាដែលវាមានជីវិតហើយនឹងរបស់ណាដែលមានជីវិតហើយគឺថាចំអកលោកលើចាក់ចំណុចខ្សោយគេនោះគឺមិនត្រូវធ្វើហេតុអីបានយើងមិនត្រូវធ្វើឡើយមួយព្រោះអីការផ្ដាច់ផ្ដិលនៅជីវិតបៀតបៀននៅសក្តិសុខគេយើងមិនអាចតវិញបានទេហ្នឹងហើយជីវិតអវ័យក៏ដែរហ្នឹងហើយអាហ្នឹងហេតុនាំឲ្យកើតសក្តិល្អព្រោះយើងមិនបៀតបៀនផ្ដាច់ជីវិតគេយើងមិនស្រូបយកមកការសុខភាពល្អអាយុវែងយើងមិនបៀតបៀនគេហ្នឹងហើយដោយសម្ដីដោយកាយដោយវាចាដោយចិត្តយើងមិនបានមកដោយសម្ដីពីរោះដោយកាយមិនមានអ្នកណាបៀតបៀនយើងដោយចិត្តស្រូបចិត្តល្អធៀបដូចគ្នាហើយទី2គឺអ្វីមិនចង់បានរបស់ផ្ទាល់គេធ្វើជារបស់ខ្លួនណា
ហើយមិត្តយើងមិនចង់បាត់របស់មែនទេបើយើងមិនទៅយកផនគេធ្វើម៉េចវាបាត់របស់យើងហើយកាលណាគេបាត់ខ្ញុំនៅចាំថាកាលនោះបងខ្ញុំទិញនាឡិកាសេកូឲ្យមួយឆ្លាញ់អើយឆ្លាញ់គឺថាដល់ខ្ញុំទៅដាំដំណាំណាខ្ញុំស្រោចទឹកអីអីចឹងខ្ញុំផ្លិចផ្លិចក៏មួយធ្វើដែងដំណាំបន្លែជាមួយនឹងគាត់យកហើយពួកម៉ាក់ខ្ញុំប្រាប់ថាគាត់យកឲ្យខ្ញុំទៅសុំគាត់វិញគាត់ថាគាត់អត់បានយកទេអូស្ដាយស្ដាយហើយមានផុសតាងគ្រប់គ្រាន់ក៏និយាយទៅក៏ប៉ុន្តែគាត់បដិសេធថាគាត់មិនយកគាត់អត់ឃើញអត់យកទេដល់យើងមានផុសតាងត្រឹមត្រូវក៏បានមកវិញអអយអអញ្ចឹងបានថាមិនគួរយករបស់គេទេគេស្ដាយដូចយើងដែរហើយយើងមិនយករបស់គេយើងមិនដែលផ្ដល់នៅសេចក្តីទុក្ខសោកស្ដាយរ៉ាំរ៉ៃកើតទុក្ខក្នុងចិត្តរបស់គេតែយើងស្រូបមកវិញបានរបស់ហើយបាយគឺរបស់វាមិនដែលចេះបាត់មិនបាត់ហើយយើងអត់កើតទុក្ខទេមែនទេហើយមួយទៀតទី3គឺថាយើងត្រូវរក្សានៅសេចក្តីស្មោះចំពោះមិត្តភក្តិក្តីចំពោះប្តីប្រពន្ធកូនចៅយើងទាំងអស់គ្នាហ្នឹងហ្នឹងហើយឥឡូវបើគេក្បត់បើយើងក្បត់គេមិនភាពមិនមានភាពស្មោះត្រង់នឹងគេហើយប្រកាសទេថាគេស្មោះត្រង់នឹងយើងឃើញយើងជាអ្នកធ្វើទេមែនទេគឺយើងជាអ្នកធ្វើព្រោះយើងចង់បានជួបមនុស្សល្អក៏យើងត្រូវធ្វើជាមុនសិនទើបវាស្រូបមនុស្សល្អចូលទៅក្នុងជីវិតយើងហ្នឹងអាហ្នឹងគឺថាទី3គឺភាពស្មោះត្រង់ចំពោះអ្នកទាំងអស់គ្នានឹងវាចាំពេលវេលាដាំដូងមិនអាច5ឆ្នាំអី2ឆ្នាំអីវាផ្លែទេលុះតែដូងកាត់ដូងតឿហើយត្រូវប្រើពេលវេលាយើងសន្សំសេចក្តីល្អច្រើនសន្សំភាពស្មោះត្រង់ឲ្យបានច្រើនគឺទោះបីថាភាពស្មោះត្រង់មិនមែនយើងស្មោះត្រង់ឃើញសេចក្តីអាក្រក់របស់គេក៏នៅតែស្មោះត្រង់ដែរព្រោះយើងគួរជៀសវាងវាមិនដើរថាកន្លែងហ្នឹងដើរទៅមានបន្លាយអត់ស្បែកជើងយើងដើរឯហ្នឹងដូចយើងឆោតស្មោះត្រង់គឺត្រូវមានភាពមិនបៀតបៀនមិនចាក់នៅចំណុចខ្សោយមិនចងគំនុំគឺយើងដើរកិច្ចទៅណាហ្នឹងហើយវៀងទៅហ្នឹងហើយតែកុំឲ្យមានចិត្តបៀតបៀនហើយយើងមិនស្រូបយករបស់ក្នុងចូលទៅក្នុងជីវិតក្នុងចិត្តរបស់យើងហើយទី4គឺអ្វីគឺយើងមិនត្រូវនិយាយកលិចកលោចទេយើងត្រូវរក្សាសម្ដីរបស់យើងនឹងសម្ដីរបស់យើងនៅពេលដែលយើងរក្សាដូចជាគៀងគេថា living in your word ទេណាហើយកាលណាយើងនិយាយយ៉ាងណាយើងត្រូវតែគោរពសម្ដីទាំងអស់នោះបើថានិយាយលេងជាផ្លេចជាផ្លូចអាហ្នឹងនឹងថានិយាយលេងព្រោះខ្ញុំនិយាយថាសុខសប្បាយសាយសបុកប៉ុន្តែពាក្យទាំងអស់ហ្នឹងគឺជាពាក្យសប្បាយចិត្តប៉ុន្តែសាយសបុកគឺជាពាក្យពិតហ្នឹងពិតទាំងអស់លេងឲ្យបានប្រយោជន៍ថាយើងនិយាយដល់គៀងគេថា yes no 50-50 not sure យើងនិយាយថាបើថា yes ហ្នឹងឯងនិយាយថាប្រកាសហើយហ្នឹងប្រកាសហើយព្រោះយើងប្រកាសក្នុងចិត្តជាយើងឆ្លើយ yes ថា no យើងថាអត់ទេគឺអត់ទេនឹងគឺអត់ចឹងហ្មងថាយើងអាយេសក៏មិនយេស no ក៏មិនយោមិន no យើងថាពាក់កដាលសិនហ្នឹងហើយចាំគិតមើលសិនហ្នឹងហើយយ៉ាងណាយើងត្រូវផ្ដល់ចម្លើយយ៉ាងពិតប្រាកដទៅដល់អ្នកដែលជាម្ចាស់បំណុលរបស់យើងដែលយើងចំពាក់ណាត្រូវរក្សាពាក្យសម្ដីហើយបើយើងមិនរក្សាតែយើងស្រូបមករបស់អ្វីគឺស្រូបមករបស់ដែលអត់ពិតហ្នឹងសម្ដីអត់ពិតអំពើអត់ពិតចិត្តអត់ពិតហ្នឹងស្រូបចូលជីវិតយើងនឹងយើងមិនត្រូវធ្វើមុនបើយើងចង់បានហើយបើយើងចង់បានឡានតម្លៃ10,000យើងមិនសន្សំលុយមុនអត់លុយទិញមិនបានយើងត្រូវមានរបស់សិនបើចង់ម៉ាតូបើចង់បានត្រីយើងត្រូវមានលុយទៅស្ទូចងៀងទៅទេទៅមើលមិនបានត្រីទៅមានតែស្ទូចត្រីឆ្លូញអត្រីយ៉ាផ្ទូងហើយទី5គឺអ្វីហេតុនាំឲ្យកើតនៃសេចក្តីល្អនិងស្រូបយកមនុស្សល្អគ
ឺទី5យើងមិនត្រូវប្រើប្រាស់នៅគ្រឿងញៀនណាគ្រឿងញៀនអាភៀនញៀនកឆាអីចឹងទៅណានឹងអ្វីក៏ដោយញៀនពោះកាលណារបស់យើងមិនចង់បានការគិតមិនវង្វេងមិនវង្វាន់យើងធ្វើកិច្ចការអ្វីៗយើងមិនចង់បានត្រូវមិនថាអញ្ចឹងចុះបើសិនជាយើងខ្សែបគ្រឿងញៀនវាលប់ស្មារតីអស់បាត់ស្មារតីអស់ទៅហើយយើងមិនស្រូបមកអារឿងអត់ស្មារតីហ្នឹងយើងមិនស្រូបមកអាភាពអត់វ័យអត់ឆ្លាតព្រោះជីវិតរបស់យើងនាំមកបញ្ហាព្រោះយើងអត់មាននៅភាពវ័យឆ្លាតការគិតបាត់ស្មារតីអស់ហើយដោះស្រាយមិនកើតណាតើអើយដេកមកយប់ទៅឲ្យវាបាត់ស្មារតីភ្ញាក់មកវិញស្បៃវៃដូរវាដូរក៏ពិតមែនប៉ុន្តែបញ្ហាដែលត្រូវដោះចំណងគំនួចវានៅតែគំនួចមកអញ្ចឹងយើងត្រូវតែដោះហើយយើងចង់បានសុខស្រួលព្រោះជីវិតនាំមកបញ្ហាបើយើងប្រើប្រាស់នៅគ្រឿងញៀនវាបាត់នៅការគិតអស់ទៅហើយតើវានាំមកនៅសេចក្តីសុខជួបមនុស្សល្អពីធ្វើមិនបានព្រោះមនុស្សល្អគេសាបគប់មនុស្សមានលក្ខណៈ2យ៉ាងទី1គឺស្មើខ្លួនទី2គឺមានចំណេះនិងមាននៅប្រាជ្ញាដោះស្រាយឆ្លៀសវៃលើសជាងខ្លួនជាបើមនុស្សពីរប្រភេទហ្នឹងវាក្រោមនឹងទៅទៀតហើយយើងធ្វើម៉េចស្រូបយកនៅមនុស្សល្អជួបមនុស្សល្អបានហ្នឹងហើយហើយសង្ខេបសរុបសេចក្តីមានប៉ុណ្ណឹងហើយបើយើងចង់ជួបមនុស្សល្អខ្លួនយើងធ្វើជាដៃឆក់ដើម្បីឆក់យកមនុស្សល្អជាមុនសិនហើយហេតុនាំឲ្យកើតសេចក្តីល្អនិងសេចក្តីល្អវាមានដែលវគ្គខលក្ខណ្ឌ5យ៉ាងគឺសេចក្តីល្អមាន5ហ្នឹងហើយមាន5ដូចខ្ញុំបាននិយាយហើយគឺថាយើងត្រូវតែតាំងចិត្តធ្វើសេចក្តីល្អទាំងអស់នឹងទៅក្នុងចិត្តយើងល្អវាស្រូបយកមកនៅសេចក្តីល្អហើយអានេះគេថាធៀបដូចគ្នាវាស្រូបដូចខ្ញុំអញ្ចឹងអរគុណបងប្អូនច្រើនណាហ្នឹងគឺថាខ្ញុំគ្រាន់តែដាក់ YouTube ដាក់ទៅទេខ្ញុំមិនដែលស្គាល់បងប្អូនហើយក៏បងប្អូនទាំងអស់គ្នាក៏ណាស្រូបព្រោះសេចក្តីល្អផងខ្ញុំហ៊ានអាដែលធ្វើព្រោះនេះវាខ្ញុំគាត់ការចែករំលែកខ្ញុំមិនមានការបៀតបៀនដល់អ្នកណាគឺស្រូបយកបងប្អូនទាំងអស់គ្នាលឹងជាង5000ជិត6000 Subscriber ស្រូបយកមកឃើញទេស្រូបហើយបងប្អូនដោយសារមើលខ្ញុំហ្នឹងក៏វាធៀបដូចគ្នាណាមើលយូរយូរទៅគាត់មិនមានពឹសពុលអីដែលពោះហ่าពោះផលិតតែបើគេស្គាល់ពោះផលិតមែនតែនវាអត់មានពឹសគេអត់ខាក់គេអត់ខ្លាចទេបើជាពោះវែកដែលវាមានពឹសទៅគេខ្លាចមែនឬក៏មិនមែនចឹងបានថាឥឡូវ3យ៉ាងណាចង់ជួបមនុស្សល្អខ្លួនយើហេតុដែលនាំឲ្យជួបមនុស្សល្អនឹងយើងត្រូវធ្វើ5យ៉ាងដែលនាំឲ្យខ្លួនយើងល្អទើបស្រូបយកមកនៅមនុស្សល្អបានគឺមានតែប៉ុណ្ណឹងហើយសង្ខេបនេះជាច្បាប់ធម្មជាតិដ៏សុទ្ធសុទ្ធដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអอฟិសរបស់ខ្ញុំគឺកន្លែងស្ងាត់មានតែក្នុងឡានទេហ្នឹងហើយទើបខ្ញុំឆ្លៀតពេលរវាងពីធ្វើការមកដល់ផ្ទះមុននឹងចូលផ្ទះគឺខ្ញុំឆ្លៀតនិយាយចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាឲ្យបានជាកតិមួយក្រែងលោយកទៅផ្លាស់ប្ដូរនៅក្នុងជីវិតហើយក៏អត់មានអ្វីច្រើនទេទៀតមានតែប្រពន្ធនឹងឯងហើយអញ្ចឹងហើយទើបខ្ញុំព្យាយាមលះបង់ពេលវេលាព្រោះខ្ញុំចង់បានជួបមនុស្សល្អស្រូបមនុស្សល្អកាលណាខ្ញុំនិយាយទៅគឺខ្លួនខ្ញុំខំធ្វើនៅសេចក្តីខ្ញុំអត់ដល់ល្អទាំងអស់ហើយប៉ុន្តែខ្ញុំខំធ្វើសេចក្តីល្អក្រដូចច្រាស់ទឹកវាពិបាកធ្វើណាវាពិបាកធ្វើហ្នឹងហើយអញ្ចឹងបានយើងព្យាយាមធ្វើបន្តិចម្ដងមិនមែនធ្វើភ្លាមបានភ្លាមទេត្រូវការពេលវេលាដូចដាំស្វាយអញ្ចឹងបងប្អូនវាមិនមែនបានផលភ្លាមទេណាបើថាផ្លែស្វាយប្រកាត់អាហ្នឹងមិនដឹងទេ
មកថាស្វាយមែនតែនតាំងពីក្របមកមិនងាយបានផលទេផ្ដាល់ពេលវេលាប្រឹងធ្វើដូចខ្ញុំអញ្ចឹងខ្ញុំនិយាយគឺខ្ញុំចង់បានជួបមនុស្សល្អទៅប្រឹងនិយាយប្រឹងធ្វើហើយការកំសាន្តខ្លះជីវិតប្រចាំថ្ងៃខ្លះការនិយាយចែករំលែកខ្លះចឹងគឺសង្ខេបមានប្រមាណប៉ុណ្ណឹងឯងម្ដងទៀតមានការខុសឆ្គងរំលងសេចក្តីមិនត្រូវនឹងអត្តន័យយ៉ាងណាឬក៏ទឹះនៅអព្យាស្រ័យបងប្អូនមិនស្របគំនិតឬវាខុសគំនិតគ្នាក៏សូមកាន់តែអភ័យទោសផងណាមិនមានការបៀតបៀនឬធ្វើឲ្យបងប្អូនពិបាកចិត្តដោយសារខ្ញុំទេខ្ញុំអត់ចង់ចឹងទេប៉ុន្តែគាត់ថាចង់ចែករំលែកនៅអ្វីដែលខ្ញុំមានប៉ុណ្ណឹងឯងហើយក៏អរគុណបងប្អូនទាំងអស់គ្នាច្រើនណាស់ជួយគាំទ្រស្រូបយកនៅសេចក្តីល្អហើយនឹងជួបបងប្អូននៅខ្សែវីដេអូជាបន្តបន្ទាប់ទៀតអញ្ចឹងក៏ជម្រាបលាមែនតើណាបាយបាយ